ដែលសនนิកជនជាទីមេត្រីនៅព្រឹកថ្ងៃអង្គារទី17ខែសភាឆ្នាំ2022នេះក្រសួងសុខាភិបាលថៃបានរាយការណ៍ពីការរកឃើញករណីឆ្លងថ្មីនៃជំងឺ Covid-19 ចំនួន3893ករណីអ្នកជំងឺចំនួន38អ្នកបានឆ្លັບខណៈដែលអ្នកជំងឺចំនួន7322អ្នកទៀតត្រូវបានអនុញ្ញាតឲ្យចាក់ពេញពីថ្ងៃទី8ក្រោយជាសះស្បើយនេះគឺតាមការចេញផ្សាយរបស់នាយកដ្ឋានមេនថៃបង្កប់ផុស ក្រសួងសុខាភិបាលថៃនៅថ្ងៃអង្គារទី17ខែឧសភាឆ្នាំ2022បារីការពីការរកឃើញករណីឆ្លងកូវីដ19ថ្មីៗចំនួន3893ករណីបន្តថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានថៃ Bangkok Post ក្នុងចំណោមករណីឆ្លងថ្មីថ្មីខាងលើមាន3890ករណីជាករណីឆ្លងក្នុងសហគមន៍និង3ករណីទៀតជាករណីនាំចូលក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីខាងលើអ្នកជំងឺចំនួន38អ្នកបន្តថែមទៀតក៏ត្រូវបារីការថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះគណៈអ្នកជំងឺចំនួន7323អ្នកត្រូវបានអនុញ្ញាតឲ្យចាក់ចិញ្ចីមុនទី8ក្រោយជាសះស្បើយក៏បញ្ជាក់ថារហូតមកទល់ពេលនេះប្រទេសថៃបានកត់ត្រានូវករណីឆ្លង COVID-19 សរុប រပ်នៅទូទាំងប្រទេសចំនួន4លាន382977ករណីក្នុងនោះអ្នកស្លាប់29550នាក់និងជាសះស្បើយឡើងវិញគឺ4.29លានអ្នកកត្រឹមពេលនេះប្រទេសថៃត្រូវគេករណីថាបានចាក់វ៉ាក់សាំងជំងឺ Covid-19 សរុបជាង135លានដូក្នុងនោះប្រជាជនជាង51.77លានអ្នកបានទទួលការចាក់គ្រប់ដូសនិង26.82លានអ្នកបានចាក់ដូសជំរំ អសត់ព្យាបាលឯកទេសសញ្ញាសស័យឆ្អឹងសាច់ដុំ